ជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រនៃនយោបាយសហរដ្ឋអាមេរិកដែលប្រធានសភាតំណាងត្រូវគេបោះឆ្នោតទាញទម្លាក់ពីមុខងារថ្ងៃទី3តុលាឆ្នាំ2013លោក ពីរយដប់ប្រាំមួយយល់ព្រមទល់នឹងពីរយដប់មិនយល់ព្រមក្នុងចំណោមអ្នកដែលបានបោះឆ្នោតយល់ព្រមបញ្ចប់មុខតំណែងរបស់លោកខេវិនម៉ាកាធីគឺមានសមាជិកសភាគណៈបក្សសាធារណរដ្ឋគ្នាឯងចំនួន ប្រកបដោយឆន្ទៈបង្រួបបង្រួមសម្រុះសម្រួលដើម្បីប្រយោជន៍ជាតិធំទន្ទឹមគ្នានេះលោកបានបញ្ជាក់ថាលោកនឹងមិនស្នើបែកភិបលោកសាជាថ្មីដើម្បីឲ្យគេបោះឆ្នោតជ្រើសរើសធ្វើជាប្រធានសភាម្ដងទៀតនោះទេ ស្ថានភាពរញ៉េរញ៉ៃនៅសភាតំណាងរបស់សហរដ្ឋអាមេរិកបានស្ដែងឲ្យឃើញពីការបាក់បែកឈ្លោះប្រកែកគ្នារវាងក្រុមសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋដែលមានសម្លេងភាគច្រើននៅក្នុងសភានេះយ៉ាងណាមិញការបោះឆ្នោតតែងតាំងលោកខេវិនម៉ាកាធីកាលពីខែមករាត្រូវបានធ្វើឡើងទាំងបង្ខំនិងត្រដាប់ត្រដួសរួចទៅហើយដោយឆ្លងកាត់ការធ្វើសម្បទានជាច្រើនចំណុចមុននឹងក្រុមសមាជិកសភាគណៈបក្សសាធារណរដ្ឋយល់ព្រមបោះឆ្នោត តែមកទល់ពេលនេះចំនួនប្រជាហាក់កាន់តែរីកធំនៅក្នុងគណៈបកនេះខណៈក្រុមសមាជិកសភាដែលស្និទ្ធនឹងលោកដូណាល់ត្រាំបាននាំគ្នាតវ៉ារិះគន់មិនសំចៃមាត់ទៅលើលោកខេវិនម៉ាកាធីគឺសមាជិកសភាម្នាក់មកពីរដ្ឋហ្វ្លរីដាឈ្មោះម៉ាតហ្គាអេតដែលជាអ្នកចេញមុខដំឡើងសម្លេងខ្លាំងជាងគេ គឺលោកម៉ាតហ្គាអេតរូបនេះហើយដែលជាអ្នកបានស្នើឲ្យមាននីតិវិធីបោះឆ្នោតទម្លាក់លោកខេវិនម៉ាកាធីនៅថ្ងៃទី3ខែតុលាមុនពេលបោះឆ្នោតបានចាប់ផ្ដើមនៅរុស្ស៊ីថ្ងៃអង្គារអង្គសភាទាំងមូលបានក្លាយជាវេទិកាស្រែកចោទរិះគន់គ្នាទៅវិញទៅមកយ៉ាងត្រហឹងអង្គងរវាងក្រុមសមាជិកសភាបក្សសាធារណរដ្ឋដូចគ្នាដែលបានពុះចែកគ្នាជាពីរក្រុមម្ខាងប្រឆាំងម្ខាងគ្រប់គ្រងលោកខេវិនម៉ាកាធីចំណែកក្រុមសមាជិកសភាមក
ដានមើលទស្សនីយភាពឆ្លោះប្រកែកគ្នានេះយ៉ាងហួសចិត្តបំផុតលោក Matt Gaetz ដែលដឹកនាំក្រុមប្រឆាំងនឹងលោក McCarthy បានលើកឡើងថាគ្មាននរណាមានទំនុកចិត្តលើលោក Kevin McCarthy ទៀតទេព្រោះលោកម្នាក់នេះបានធ្វើរឿងបញ្ច្រាស់ទិសជាច្រើនលើកច្រើនសារដូច្នេះត្រូវតែដូរប្រធានសភាថ្មីដែលល្អជាងនេះសមាជិកសភាស្និទ្ធនឹងលោក Donald Trump រូបនេះបានចោទថាលោក Kevin McCarthy បានចរចាជាមួយពួកគណៈបកប្រជាធិបតេយ្យដើម្បីបើកកញ្ចប់ថវិកាបណ្ដោះអាសន្នក្នុងកម្មវត្ថុបញ្ជាបញ្ហា Shutdown លោកម្នាក់នេះបានអះអាងទៀតថាលោក Kevin McCarthy បានចរចាដោយសម្ងាត់ជាមួយលោកជូបៃដិនតេតិននឹងកញ្ចប់ថវិកាជួយអ៊ុយក្រែនគូបញ្ជាក់ថាក្រុមសមាជិកសភាគណៈបកសាធារណរដ្ឋដែលមានទំនោរស្ដាំនិយមខ្លាំងហើយដែលស្និទ្ធគាំទ្រលោកដូណាល់ត្រាំនោះមានចេតនារៀបរៀងការបោះឆ្នោតច្បាប់ថវិកាជាតិទុកឲ្យប្រទេសជួបបញ្ហា Shutdown ដើម្បីយកលេសនេះដាក់សម្ពាធលើរដ្ឋាភិបាលលោកជូបៃដិនបន្ថែមពីនេះក្រុមគាំទ្រលោកដូណាល់ត្រាំប្រឆាំងដាច់ខាតចំពោះគម្រោងកញ្ចប់ថវិកាថ្មីប្រមាណជា$24,000,000ដែលរដ្ឋបាលលោកជូបៃដិនបានស្នើដើម្បីយកទៅជួយអ៊ុយក្រែនក្រុមសមាជិកសភាទាំងនេះលើកឡើងថារដ្ឋអាមេរិកគួរណាតែទុកប្រាក់យកទៅចំណាយលើការគ្រប់គ្រងជនអន្តោប្រវេសន៍ខុសច្បាប់នៅតាមព្រំដែនជាមួយមិចស៊ិកវិញឆ្លើយទៅកាន់អាកាសែតលោក Kevin McCarthy បានអះអាងថាលោកមិនបានសោកស្ដាយទេដែលបានចរចារកការស្រុះស្រួលមតិជាមួយនឹងគណៈបកប្រជាធិបតេយ្យវាគឺជាការងារចាំបាច់ដើម្បីការពារផលប្រយោជន៍ជាតិជាជាងការប្រកាន់បកពួករឹងរូសតែម្ខាងម្ខាងល
នៅក្នុងពេលបោះឆ្នោតកាលពីថ្ងៃអង្គារលោក Tom McClintock សមាជិកសភាម្នាក់នៃគណៈបក្សសាធារណរដ្ឋបានលើកឡើងថាយើងកំពុងតែនាំគ្នាដើរដល់មាត់ជ្រោះហើយសូមគ្រប់គ្នាដកថយមកវិញពិចារណាឲ្យច្បាស់មុននឹងធ្លាក់ចូលទៅក្នុងគ្រោះថ្នាក់លោកម្នាក់នេះបានបន្តថា សភាតំណាងនឹងឈានចូលទៅក្នុងដំណាក់កាលរាំងស្ទះធ្វើអ្វីលែងកើតនៅពេលណាដែលគ្មានប្រធាន លោក Donald Trump បានបង្ហោះសារតាមបណ្ដាញសង្គមត្រូវសូសៀលដោយចោទសួរថាហេតុអ្វីបានជាពួកសាធារណរដ្ឋគិតតែនាំគ្នាឈ្លោះប្រកែកគ្នាហើយបែរជាមិនព្រមរួមកម្លាំងគ្នាប្រយុទ្ធនឹងពួកឆ្វេងនិយមជ្រុលដែលកំពុងតែបង្កគ្រោះថ្នាក់ដល់ប្រទេសទៅវិញ ចំណែកលោកជូបៃដិនវិញតាមរយៈសម្ដីរបស់លោកស្រីការីនយ៉ងផ្ជែអ្នកនាំពាក្យសេតវិមានបានថ្លែងអំពីវនីយោឲ្យសភាតំណាងត្រូវតែជ្រើសរើសប្រធានសភាថ្មីឲ្យបានឆាប់ជាទីបំផុតព្រោះថាសហរដ្ឋអាមេរិកមានរឿងធំធំនិងសំខាន់ៗដែលត្រូវចាត់ចែងជាច្រើនណាស់មិនអាចរាំងស្ទះបានទី ជាការពិតណាស់ជាមួយនឹងការបោះឆ្នោតទម្លាក់ប្រធានសភាពីដំណែងជាលើកទី1នៃប្រវត្តិសាស្ត្រនេះគឺនយោបាយអាមេរិកបានឈានជើងចូលទៅក្នុងដំណាក់កាលមួយដ៏ចលាចលបំផុតសភាតំណាងបានទុកពេល1សប្តាហ៍ដើម្បីបោះឆ្នោតជ្រើសរើសប្រធានសភាថ្មីមកជំនួសលោក Kevin McCarthy យោងតាមការវិភាគខ្លះរយៈពេល1សប្តាហ៍នេះគឺខ្លីខ្លាំងណាស់បើយើងក្រឡេកទៅមើលជំរឿដ៏ជ្រៅនៃការឈ្លោះប្រកែកគ្នារវាងក្រុមសមាជិកសភាគណៈបក្សសាធារណរដ្ឋគេមិនសង្ឃឹមថា បក្សសាធារណរដ្ឋអាចនឹងស្រុះស្រួលគ្នាជ្រើសរើសមនុស្សថ្មីម្នាក់ទៀតមកបានដោយងាយនោះឡើយសមាជិកសភាខ្លះបានថែមទាំងចង់ស្នើឈ្មោះលោកដូណាល់ ត្រាំ ឲ្យមកធ្វើជាប្រធានសភាថែមទៀតផង